ព្រះវន្តតេសួស្តីទាំងឡាយចូលមានដល់អ្នក
អោយបានសពកាសពវេលាតាទុកតាទុកតាទុកចាំមុននឹងតាយទៅទុំពុក្រុមរមមចូលប្រមនៅកងការមហាសកលនៃការទំទីសកលវិជ្ជត្រាបោះអរគុណជាបច្ច័យទីដ៏អរគុណជូនពីពុកបកាដែលជួយមានលក្ខាបេតាទុំតាគ្រូបុគ្គលជាជាតិកាតាមបទីកណ្ដាលនៅក្នុងតារវត្តដែលលោកបានដាក់ជាអត្តពិសេសបច្ចខណ្ឌកម្មរៈលោកធម្មគុណជាអត្តន័យថ្មីថ្មីនៃក្រានជាបំពេញរបស់ពុកបកាយ៉ាងមួយព្រោះតែបេដោយការយកតាមរៃទេតាមរៃមនុស្សតាមនៅតាទីជាជំនួយមកពីណាក៏ត្រូវអត់ព្រមទៅតាមវិស័យនៃការទីសាធិជាតាមអង្គរបស់ជាជំនួយតាមឯងជួយយកទៅទៅដល់ក៏សូមជូនពរកម្មពុទ្ធោតោមេត្តាបៃតាគុណគ្រូពជាមេត្តាគុណមេត្តាកាមន្តីសន្តានជីដូនជីតាគុណអរិណាសូមចាត់ចែងកម្មសូមជូនពរអំតតឯងសានតរតានហត់ក្រុមយ៉ាងកញ្ចេកុលកម្មានតានតាមទាំងនិយាយកម្មនាសាទីវត្តចុបតានតតានយេសតតានសានវិតោអត្តយេកតានបញ្ញាបរមណៃហិញសាពេព្រះទីកវានកតេកតានកតានបញ្ញាបរមណៃហិញកតានតន្តគិយនំតុទេវិបំវានិព្រេតយំសាពេលោកានជីវន្តហារហេតុកម្មនន្យំពុញ្ញំសំពេលាបានទៅតាមកេតសហតេសូលផលនៃចិនលែកែប្រាក្នុងកេរណណស្រ័យនោះផលនៃជោគជាផល
សម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់អនុមោទនីមុខសម្បត្តិ